លោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សហភាពអឺរ៉ុបថ្លែងពីការបង្កើនយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅតំបន់អាហ្វ្រិកការរឹតបន្តឹងក្នុងស្ថានភាពជំងឺ COVID-19 នៅអង់គ្លេសនឹងត្រូវលើកចេញនៅពេលឆាប់នេះកងទ័ពសហរដ្ឋអាមេរិករុលទៅមុខទៅកាន់ប្រទេសរ៉ូម៉ានីចុះពេលដែលមានវិបត្តិនៅអ៊ុយក្រែនលោកអ្នកនាងជាទីគោរពគណៈកម្មការសុខភាពនិងសុវត្ថិភាពអាហាររបស់សហភាពអឺរ៉ុបបាននិយាយថាកាលពីថ្ងៃពុធបណ្ដាប្រទេសនៅអឺរ៉ុបត្រូវធ្វើការបន្ថែមទៀតដើម្បីជួយដល់ប្រទេសទាំងឡាយដែលយឺតយ៉ាវក្នុងយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 លោកស្រី Stella Kyriakis បាននិយាយថាគ្មាននរណាម្នាក់មានសុវត្ថិភាពទេប្រសិនបើទាំងអស់គ្នាគ្មានសុវត្ថិភាពនោះលោកស្រីបានថ្លែងដូចនេះប្រាប់អ្នកយកព័ត៌មានក្រោយពីបើកកិច្ចប្រជុំមួយជាមួយក្រុមមន្ត្រីសហភាពអឺរ៉ុបនៅទីក្រុងលីយ៉ុងស្ដីពីការឆ្លើយតបចំពោះជំងឺរាតត្បាត COVID-19 របស់សហភាពអឺរ៉ុបលោកស្រី Kyriakis បានផ្ដល់អនុសាសន៍ជាច្រើនខណៈដែលប្រទេសអ្នកមានជាច្រើននៅលោកខាងលិចដែលជាអ្នកបរិច្ចាគសំខាន់សម្រាប់អង្គការ WHO បានបន្ធូរបន្ថយការរឹតបន្តឹងក្នុងការប្រយុទ្ធជំងឺ COVID-19 ក្រោយពីករណីឆ្លងជំងឺរាតត្បាតនេះកំពុងចាប់ផ្ដើមធ្លាក់ចុះទោះបីមានការផ្គត់ផ្គង់វ៉ាក់សាំងមានការកើនឡើងក៏ដោយក៏ប្រទេសជាច្រើននៅអាហ្វ្រិកនៅតែមានភាពយឺតយ៉ាវក្នុងការចាក់វ៉ាក់សាំងដែរនេះបើយកតាមតួលេខពីអង្គការ Gavi អង្គការ Gavi បានឲ្យដឹងថាប្រជាជនក្នុងបណ្ដាប្រទេសដែលមានប្រាក់ចំណូលទាបតែប្រមាណ 10% ប៉ុណ្ណោះបានចាក់វ៉ាក់សាំងប្រឆាំងជំងឺ COVID-19 រដ្ឋមន្ត្រីការបរទេសបារាំងលោក Jean-Yves Le Drian បានប្រមានថាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 មានភាពយឺតយ៉ាវនៅបណ្ដាប្រទេសក្នុងតំបន់អាហ្វ្រិកគឺជារឿងគួរឲ្យបារម្ភណាស់ Partout qui font que il y aura la production de vaccins de grande កាលពីថ្ងៃពុធលោកនាយករដ្ឋមន្ត្រីអង់គ្លេស Boris Johnson បានបង្ហើបឲ្យដឹងថាការរឹតបន្តឹងនៃស្ថានភាពជំងឺ COVID-19 នៅក្នុងប្រទេសអង់គ្លេសនឹងត្រូវលើកចេញក្នុងពេលប៉ុន្មានសប្តាហ៍ខាងមុខទៀតនេះលោក Boris Johnson បានឲ្យសញ្ញាថាប្រជាជនទាំងឡាយនឹងមិនតម្រូវឲ្យនៅដាច់ដោយឡែកពីគេទេទោះបីពួកគេមានវិជ្ជមាន COVID-19 ក៏ដោយប្រសិនបើនិន្នាការលើកទឹកចិត្តនៅតែបន្តលោកនាយករដ្ឋមន្ត្រីបានបន្តថាលោកនឹងបង្ហាញនៅយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលក្នុងការរៀនរស់នៅជាមួយជំងឺ COVID-19 នៅពេលសភាបើកកិច្ចប្រជុំឡើងវិញនៅថ្ងៃទី21ខែកុម្ភៈនេះការរឹតបន្តឹងលើការដាក់ខ្លួនឲ្យដាច់ដោយឡែកនាពេលបច្ចុប្បន្ននេះគ្រោងនឹងអស់សុពលភាពនៅថ្ងៃទី24ខែមិថុនាក្បួនរថយន្តទី1ដឹកជញ្ជូនសម្ភារៈនិងយានយន្តរបស់យោធាសហរដ្ឋអាមេរិកបានទៅដល់ប្រទេសរ៉ូម៉ានីហើយកាលពីយប់ថ្ងៃពុធទាហានសហរដ្ឋអាមេរិកប្រមាណ 1000 នាក់នឹងត្រូវដាក់ពង្រាយនៅប្រទេសនេះក្នុងពេលប៉ុន្មានថ្ងៃទៀតខាងមុខនេះការដាក់ពង្រាយនេះបានធ្វើឡើងខណៈដែលសហរដ្ឋអាមេរិកស្វែងរកការពង្រឹងកងកម្លាំងសម្ព័ន្ធមិត្តនៅភាគខាងកើតចំពេលដែលមានភាពតានតឹងកំពុងកើនឡើងរវាងរុស្ស៊ីនិងអ៊ុយក្រែនកងទ័ពទាំងនេះនឹងចូលរួមជាមួយកងទ័ពអាមេរិកចំនួន900នាក់ដែលមានវត្តមានស្រាប់ក្នុងប្រទេសរ៉ូម៉ានីគោលដៅចុងក្រោយនៃក្បួនយោធាសហរដ្ឋអាមេរិកគឺទៅកាន់មូលដ្ឋានទ័ព Mihail Goganizeno នៅភាគខាងកើតនៃប្រទេសរ៉ូម៉ានីដែលចូលជាសមាជិកនៃអង្គការអូតុងចាប់តាំងពីឆ្នាំ2004មកមានព្រំដែនជាង600គីឡូម៉ែត្រជាប់ជាមួយប្រទេសអ៊ុយក្រែននាភាគខាងជើងប្រទេសភាពតានតឹងកំពុងបន្តកើនឡើងនៅក្បែរទីក្រុងដាច់ស្រយាលមួយនៃភាគខាងកើតនៃប្រទេសអ៊ុយក្រែនជាមួយនឹងការគំរាមកំហែងនៃការលុកលុយរបស់រុស្ស៊ីនៅក្បែរព្រំដែនជាមួយនឹងចំនួនបង្ហូរឈាមដែលមកដល់ពេលនេះមានអាយុកាល7ឆ្នាំហើយនោះការភ័យខ្លាចកំពុងកើតមានក្នុងប្រទេសអ៊ុយក្រែនហើយលោកខាងលិចថាការបង្កើនកម្លាំងយោធានៅខាងព្រំដែនរបស់ប្រទេសរុស្ស៊ីអាចនាំឲ្យមានការលុកលុយឬក៏បន្តភាពជាសត្រូវយ៉ាងពេញទំហឹងទីក្រុងគ្រីមស្កេជាទីក្រុងតូចមួយដែលជាទឹកដីគ្មានមនុស្សស្ថិតនៅចន្លោះកងកម្លាំងអ៊ុយក្រែននិងក្រុមផ្ដាច់ខ្លួនរុស្ស៊ីគាំទ្រគេហដ្ឋានជាច្រើនខ្នងបានរងការបំផ្លាញដោយសារការប្រយុទ្ធហើយម្ចាស់ផ្ទះនាំគ្នារត់ចោលអស់ ប្រ
ប្រជាពលរដ្ឋដែលសេសសល់ក្នុងទីក្រុងគ្រីមស្កេពឹងអាស្រ័យស្ទើរតែទាំងស្រុងទៅលើបុគ្គលិកមនុស្សធម៌ក្នុងការចែកចាយប្រេងឥន្ធនៈនិងឱសថសម្រាប់ប្រជាពលរដ្ឋក្មេងៗវិញគេមិនបានចងចាំទេថាតើជីវិតមុនសង្គ្រាមមានភាពដូចម្ដេចវិកាសិនឆាអាយុ10ឆ្នាំពេញមួយជីវិតរបស់នាងរស់នៅក្នុងតំបន់ចំនួននាងបាននិយាយថាពេលពួកគេមិនបាញ់គ្នាយើងក៏មានអារម្មណ៍ល្អទៅប៉ុន្តែពេលគេចាប់ផ្ដើមបាញ់គ្នាយើងក៏ភ័យខ្លាំងណាស់ហើយរត់រកកន្លែងពួនរុស្ស៊ីបានដាក់ពង្រាយទាហានជាង 10,000 នាក់នៅក្បែរព្រំដែនរបស់អ៊ុយក្រែនហើយបានចាប់ផ្ដើមធ្វើសម្ពយុទ្ធយោធានៅក្នុងតំបន់ប៉ុន្តែនិយាយថាខ្លួនគ្មានផែនការលុកលុយប្រទេសជិតខាងឡើយនៅថ្ងៃប្រហ័សនេះប៉ូលីសបានចាប់ខ្លួនអ្នកតវ៉ាមួយចំនួនដែលមកប្រមូលផ្ដុំគ្នានៅបរិវេណអគារសភានៃប្រទេសណូវែលសេឡង់តវ៉ាទៅនឹងបទបញ្ជានៃការទប់ស្កាត់ជំងឺ COVID-19 ប៉ូលីសបានកោះហៅមន្ត្រីជាង100នាក់បន្ថែមទៀតមកពីផ្នែកផ្សេងដទៃទៀតនៃប្រទេសដើម្បីជួយបង្ក្រាបក្រុមអ្នកតវ៉ានៅទីនោះនៅថ្ងៃនោះប៉ូលីសបានចាប់ខ្លួនមនុស្សជាង50នាក់និងបានដាក់បន្ទុកលើមនុស្សជាច្រើននាក់ក្នុងចំណោមនោះពីបទរំលោភបំពានឬបង្កការរាំងស្ទះការតវ៉ានេះបានចាប់ផ្ដើមឡើងកាលពីថ្ងៃអង្គារក្រោយពីមានមនុស្សជាង 1000 នាក់បើករថយន្តតូចៗនិងរថយន្តដឹកទំនិញសម្ដៅមកកាន់សភាជាក្បួនតវ៉ាមួយដែលបានផុសឡើងពីការតវ៉ានៅប្រទេសកាណាដានិងទីដទៃទៀតរថយន្តមួយចំនួនរបស់ក្រុមអ្នកតវ៉ានៅតែបន្តចតនៅចំកណ្ដាលផ្លូវនានានៅជុំវិញសភាដែលបង្កឲ្យមានការបិទផ្លូវមួយចំនួននៅទីនោះលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកអ្នកនាងកញ្ញាទើបតែបានទស្សនារូបនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកនាងខ្ញុំរួមតែក្រុមការងារសូមអរគុណសូមជម្រាបលា